ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាឃ្លាំងស្តុកឈើប្រណិតនៅខណ្ឌសែនសុខតំណងមានថ្នល់បង្អែកទើបដឹកចូលយ៉ាងមមាញឹកដឹកចូលយ៉ាងមមាញឹកបាទទីតាំងឃ្លាំងស្តុកឈើប្រណិតដល់ធំមួយនៅកន្លែងដែលកន្លែងស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខភ្នំពេញរាប់រយម៉ៃគូដែលឈ្មោះដឹកតាមរថយន្តធំៗទម្លាក់ទុកនៅពាក់កណ្តាលយប់ជួនចិត្តភ្លឺហើយត្រូវដឹកចេញតាមរថយន្តកុងតឺន័រចេញពីឃ្លាំងស្តុកនេះអាចនាំចេញទៅក្រៅប្រទេសនាព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2019ម្ចាស់ឈើឃ្លាំងឈើនោះឈ្មោះចែស្រីបានប្រាប់អ្នកសារព័ត៌មានដែលចុះទៅដល់ទីនោះថាឈើរបស់លោកស្រីគឺជាឈើដេញថ្លៃបានពីរដ្ឋបាលខេត្តរដ្ឋបាលព្រៃឈើនៅតាមបណ្ដាខេត្តផ្សេងៗមានច្បាប់ត្រឹមត្រូវពាក់ព័ន្ធភាពស្របច្បាប់នៃការស្តុកឈើដឹកចេញខាងជំនាញរដ្ឋបាលព្រៃឈើរាជធានីភ្នំពេញឈើដឹកចូលទីនោះមានភេស៊ីបាទ PC បាទត្រឹមត្រូវប៉ុន្តែมันបានបង្ហាញឯកសារនោះទេបាទឮថាមាន PC ត្រឹមត្រូវប៉ុន្តែអត់បានបង្ហាញឯកសារនោះទេករណីស្តីងនេះដែរមានការលួចបង្ហើបពីអ្នកធ្លាប់រត់ការ PC ដឹកឈើចូលក្រុងថា PC មួយសន្លឹកបាទមានការគុំខិតពីមន្ត្រីជំនាញអាចដឹកឈើបាន2ជើងគឺអាស្រ័យលើជំនាញរដ្ឋបាលព្រៃឈើនៅកន្លែងទម្លាក់ឈើត្រូវជើងគ្នាត្រូវរូវគ្នាមិនត្រូវជើងតម្លាក់ត្រូវជើងជាញឈាមបាទបាទគេថាត្រូវរូវគ្នាឬក៏មិនត្រូវនោះឯងហើយឃ្លាំងតម្រងធំនេះគឺម្ចាស់មានខ្នងបង្អែកមិនធម្មតាបាទម្ចាស់មានខ្នងបង្អែកមិនធម្មតានេះគឺអ្នកដែលនៅពីក្រោយខ្នងគឺមនុស្សស្គួតបាទព្រោះមិនធម្មតាមិនអត់គ្រប់ទឹកបាទហ្នឹងហើយបាទអញ្ចឹងគាត់កាងឯងព្រោះគាត់អត់គ្រប់ទឹកហ្នឹងអត់គ្រប់ទឹកគាត់កាងថាអាហ្នឹងឯងថាណាហ៊ានលោកអើអញស្គួតនៅហ្នឹងហើយបាទតែរឿងអញ្ចឹងបាទសូមឲ្យខាងរដ្ឋបាលព្រៃឈើបាទរាជធានីភ្នំពេញបាទអញ្ជើញចុះពិនិត្យមើលឲ្យបានត្រឹមត្រូវផងបាទកុំបំផ្លាញជាតិខ្លួនឯងដើម្បីតែផលប្រយោជន៍ហៅប៉ៅបាទនឹងហើយព្រោះលោកសកម្មណាស់ក្នុងការចាប់ញុបឃើញហើយខាងដើរទៅឆ្កោះឆ្កៀលលុយកាក់អាកន្លែងនៅកន្លែងអីសិប្បកម្មសិប្បកម្មទូចតាចទូចតាចហ្នឹងហើយអាទូចតាចហ្នឹងលោកបកកាយឆ្កោះណាអាហ្នឹងសិទ្ធិវៀតណាមធ្វើទាំងអស់ហ្នឹងសិប្បកម្មហ្នឹងហ្នឹងហើយរឿងអីមិនឆ្កោះហ្នឹងហើយក្នុងនោះក៏មានជនអន្តោអវេស្របស្បប់ច្បាប់នឹងមិនស្របច្បាប់នៅក្នុងហ្នឹងហើយលុយហូរចូលរហូតអឺតែមកគាត់ហ៊ានហ្នឹងហើយបាទកាលទីទីកាងអាឃ្លាំងធំអត់ហ៊ានវិញអាហ៊ានមិនបើមានអ្នកកាងនៅពីក្រោយខ្នងសិទ្ធិមនុស្សមិនធម្មតាមនុស្សអត់គ្រប់ទឹកបាទយើងកសាលគាត់ទៅឈ្មោះតែគាត់អាចរស់ស៊ីជាងបានគាត់ខ្លាំងរបស់គាត់ហើយខ្លាំងពួកអីមានមនុស្សអត់គ្រប់ទឹកនៅពីក្រោយខ្នងបាទអ្នកអត់គ្រប់ទឹកវិញក្រោយកាងបាទបាទអញ្ចឹងសូមឲ្យអ្នកអត់គ្រប់ទឹកនឹងដកខ្លួនឲ្យលឿនទៅប្រយ័ត្នតែខាងរដ្ឋមន្ត្រីក្រសួងកសិកម្មស៊ើបដឹងលោកហើយជាយ៉ាប់ហើយបាទព្រោះសម័យនេះហើយយើងនិយាយថាសម័យដែលជួបបាទអភិក្រមទី5កំពុងតែប្រព្រឹត្តទៅយ៉ាងរលូនបាទបាទអរគុណលោកជាតា